ជាបន្តសូមអញ្ជើញបេក្ខជនទី13លោកសេងសុខហ៊ានប្រធានក្រុមហ៊ុន Brand Scan Cambodiaជាសូមគណៈកម្មការវេតម្លៃនិងបេក្ខជនត្រៀមសូមលោកមេតាមើលម៉ោងនៅស្លាយខាងមុខដើម្បីកំណត់នីតិដោយខ្លួនឯងពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបាទសូមក្រាបថ្វាយបង្គំប្រធានរាជប្រធានគ្រប់ព្រះអង្គនិងសូមគោរពគណៈកម្មការហើយនិងសូមគោរពអង្គពិធីទាំងមូលបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំសុខហ៊ានបាទសូមឡើងមកធ្វើការបត់បង្ហាញពាក់ព័ន្ធទៅនឹងប្រធានបត់មួយដែលរដ្ឋា Leading បានដាក់ដើម្បីឲ្យវាគ្មិនយើងជួយចែករំលែកនៅអ្វីដែលជាបទពិសោធន៍ដែលពាក់ព័ន្ធទៅនឹងប្រធានបទថាតើគ្រួសារនីមួយៗបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ម្នាក់នឹងក្លាយទៅជាអ្នកដឹកនាំបើអញ្ចឹងតាមពិតទៅពាក្យថាភាពជាអ្នកដឹកនាំវាមនុស្សស្ទើរតែសឹងថាពេញពិភពលោកបាននិយាយតគ្នាថាអ្នកណាក៏មានភាពជាអ្នកដឹកនាំតាមពិតពាក្យនេះគឺជារឿងត្រឹមត្រូវបាទព្រោះថាសត្វរួមលោកទាំងអស់គឺមនុស្សគឺជាសត្វមួយដែលឆ្លាតជាងគេក្នុងការប្រើប្រាស់គូក្បាលអញ្ចឹងឲ្យតែមនុស្សកើតមកមិនគាត់មានសតិបញ្ញារបស់គាត់មិនមានបញ្ហាអីទេនោះគាត់ពិតជាមានសតិសម្បញ្ញៈបើសិនជាគាត់មានសតិសម្បញ្ញៈនោះមានន័យថាគាត់មានភាពជាអ្នកដឹកនាំអញ្ចឹងសួរថាបងប្អូនទាំងអស់គ្នាដែលអង្គុយនៅទីនេះមានអ្នកណាមួយមានបញ្ហាផ្នែកសតិបញ្ញានិងស្មារតីទេអត់មានទេបើអត់មានគឺបងប្អូនទាំងគ្នានឹងហើយគឺជាអ្នកដែលមានភាពជាអ្នកដឹកនាំអញ្ចឹងខ្ញុំសូមត្រឡប់ទៅក្រោយបន្តិចបើសិនជាពូជឫស្សីតើកើតកូនមកជាអីជាឫស្សីដូចគ្នាដែរបងប្អូនអង្គុយនៅទីនេះសត្វតែជាអ្នកដែលមានភាពដឹកនាំអញ្ចឹងពេលដែលកូនកើតមកជាអ្វីដែរពេលដែលកូនកើតមកជាអ្នកក៏ជាអ្នកមានភាពជាអ្នកដឹកនាំដែរបាទយ៉ាងដូច្នេះហើយបានជាសម្បិតទៅនៅសហរដ្ឋអាមេរិកក៏ដោយប្រជាពលរដ្ឋដែលកើតងាមកឬក៏ថាគ្រាន់តែចាប់ពោផ្ទៃភ្លាមនោះគាត់មានភាពជាអ្នកដឹកនាំជាស្រេចហើយនេះគឺជាការចម្លង DNA បន្តគ្នារបស់ពូជមនុស្សបាទប៉ុន្តែយើងសូមមើលត្រឡប់ទៅលើប្រធានបទរបស់យើងវិញថាតើគ្រួសារនីមួយៗបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗក្លាយទៅជាអ្នកដឹកនាំបាទអញ្ចឹងបើយើងពិនិត្យមើលទៅលើប្រធានបទនេះយើងមានពាក្យគន្លឹះ2សំខាន់ទី1គឺបង្កើតបរិយាកាសរបស់គ្រួសារជាសមត្ថកម្មហើយនឹងមួយទៀតគឺពាក្យថាខ្លាចជាអ្នកដឹកនាំគឺជាសេចក្តីសន្និដ្ឋានអញ្ចឹងសំណួរសួរថាតើយើងត្រូវបង្កើតសមត្ថកម្មយ៉ាងម៉េចដើម្បីយើងបានសេចក្តីសន្និដ្ឋាននេះបាទអញ្ចឹងខ្ញុំវិលទៅរកភាពជាអ្នកដឹកនាំបើសិនជាតាមទស្សនវិស័យរបស់លោកជុនស៊ីម៉ាក់វែលគាត់ចែកភាពជាអ្នកដឹកនាំមាន5កម្រិតខ្ញុំសូមចូលរួមបន្ថែមពីលើទស្សនវិស័យរបស់លោកជុនស៊ីម៉ាក់វែលគឺខ្ញុំសូមចែកប្រភេទអ្នកដឹកនាំ2ប្រភេទទី1គឺប្រភេទអ្នកដឹកនាំគឺដឹកនាំខ្លួនឯងទី2គឺអ្នកដឹកនាំក្រុមដឹកនាំក្រុមនេះបានន័យថាអាចដឹកនាំមនុស្ស2នាក់រហូតដល់ដឹកនាំមនុស្សមួយផែនដីអញ្ចឹងយើងបានដឹងខាងដើមហើយថាមនុស្សដែលកើតមកភេទមានភាពជាអ្នកដឹកនាំនេះគឺមានភាពដឹកនាំដូចគ្នាទាំងអស់ស្មើភាពក៏ប៉ុន្តែការរីកចម្រើនការលូតលាស់នៅភាពដឹកនាំនេះអត់ដូចគ្នាទេគឺអាស្រ័យទៅលើអ្វីគឺការរីកចម្រើនលូតលាស់របស់អ្នកដឹកនាំនីមួយៗគឺអាស្រ័យទៅលើ environment ទៅលើបរិស្ថានដែលគាត់បានឆ្លងកាត់អញ្ចឹងសួរថាតើយើងត្រូវបង្កើតសមត្ថកម្មរបស់យើងយ៉ាងម៉េចបរិស្ថានយ៉ាងម៉េចនៅក្នុងក្រុមគ្រួសារយើងដើម្បីឲ្យបុគ្គលម្នាក់នឹងคล้ายទៅជាអ្នកដឹកនាំល្អគោលដៅរបស់រដ្ឋា Leading ដែលបង្កើត topic នេះឡើងគឺក្នុងន័យមួយបានន័យថាបង្កើតអ្នកដឹកនាំប្រកបដោយគតិបណ្ឌិតប្រកបដោយឆន្ទៈនិងប្រកបដោយការទទួលខុសត្រូវខ្ពស់ព្រោះយើងបានដឹងទាំងអស់គ្នាថាការដឹកនាំវាមាន2
អាចដឹកនាំទៅរកភាពអន្តរាយហើយនឹងអាចដឹកនាំទៅរកភាពចម្រុងចម្រើនបាទអញ្ចឹងដើម្បីឲ្យបុគ្គលម្នាក់ម្នាក់គាត់ក្លាយទៅជាអ្នកដឹកនាំប្រកបដោយគតិបណ្ឌិតប្រកបទៅដោយការទទួលខុសត្រូវនិងប្រកបដោយឆន្ទៈនោះថាតើនៅក្នុងក្រុមគ្រួសារយើងត្រូវបង្កើតបរិយាកាសយ៉ាងដូចម្ដេចនេះគឺជារឿងសំខាន់ណាស់បាទប្រធានបទនេះគឺខ្ញុំមានការពេញចិត្តយ៉ាងខ្លាំងក៏ប៉ុន្តែខ្ញុំក៏អត់មានបំណងថាដើម្បីឈានទៅដល់ទី2ទេបាទគឺចង់ត្រឹមទី1នឹងបានដែរព្រោះខ្ញុំអត់សូវប្រកែកក្នុងការទៅចែកដេញដោលនិយាយត្រង់បាទបាទអញ្ចឹងបើយើងពិនិត្យមើលសួនផ្កាទាំងមូលវាល្អគឺដោយសារផ្កាមកតងឬក៏មកគុំនឹងខាងទៅអញ្ចឹងរឿងសំខាន់ថាតើអ្នកថែសួនគាត់ថែសួនទាំងមូលក្នុងពេលតែមួយឬក៏គាត់ចាប់ផ្ដើមថែពីផ្កាមកគុំទៅបើគាត់ថែផ្កាមកគុំទៅបានល្អពេលនោះសួនផ្កាទាំងមូលនឹងមើលទៅឃើញសោភ័ណភាពគួរឲ្យពេញចិត្តដូចគ្នាដែរសង្គមពិភពលោកទាំងមូលវាកើតចេញពីសង្គមនៃគ្រួសារនីមួយបើសិនជាសង្គមគ្រួសារនីមួយគាត់កសាងនូវធនធានមនុស្សប្រកបដោយគតិបណ្ឌិតប្រកបដោយភាពជាអ្នកដឹកនាំដែលល្អគឺជារឿងមួយដែលគួរឲ្យពេញចិត្តនិងគួរឲ្យស្រឡាញ់ជាទីបំផុតអញ្ចឹងសួរថាតើគ្រួសារយើងត្រូវធ្វើម៉េចអ្នកណាទទួលខុសត្រូវនៅក្នុងរឿងនេះជំហានដំបូងគឺឪពុកម្ដាយការដែលត្រូវបញ្ជូនសារទៅឲ្យកូនគឺជារឿងសំខាន់ណាស់គឺយើងត្រូវប្រើនៅទិន្នន័យវិជ្ជមានចំពោះគាត់បញ្ជូនសារជាវិជ្ជមានចំពោះគាត់ពីព្រោះមនុស្សដែលកើតមកគឺគាត់ទទួលបាននៅអវ័យដែលជាភាពវិជ្ជមាននោះទើបល្អបើយើងបញ្ជូននៅសារជាផ្នែកអវិជ្ជមានច្រើនទៅឲ្យគាត់ពេលដែលគាត់ចូលទៅក្នុងសង្គមទៀតគាត់នឹងតែងរឿងអវិជ្ជមានចូលមកច្រើនពីព្រោះអីពីព្រោះតាក់ទងទៅនឹងអារម្មណ៍របស់មនុស្សបើសិនជាមនុស្សនឹងមានអារម្មណ៍វិជ្ជមានច្រើនគាត់នឹងស្រូបទាញយកតែរឿងវិជ្ជមាននេះតាម psychology តាមវិទ្យាសាស្ត្រដែលគេស្រាវជ្រាវឃើញបាទប៉ុន្តែបើសិនជាគាត់មានគំនិតអវិជ្ជមានអារម្មណ៍អវិជ្ជមានច្រើននោះគាត់នឹងទទួលរឿងអវិជ្ជមានច្រើនចូលក្នុងខ្លួនរបស់គាត់បាទតែបើមានរឿងវិជ្ជមាននោះរឿងអវិជ្ជមាននឹងទៀះធាក់ចេញបាទសូមអរគុណចា៎សូមថ្លែងអរគុណលោកសេងសុកហៀនប្រធានក្រុមហ៊ុន Brand Scan Cambodia តាមបីមោទនភាពក៏អត់ដល់